đây nhom ngày đang mà chứ nè giờ bị tha switch không bị thò mà đá cỏ khơi dương phím sạt sạt dương tha sạtใครก็โอ้เลยก่อนจะไงยมทาสังสัยมาซอมลุยที่ได้นังอาดเมียนเอาเลยปัญหากอดเมียนนะกอดเมียนซอมลุยนะยมทาอัดซอมลุยอัดแต่เธอกะบัดเลยแล้วให้ก็ทานนังไงก็แต่เธอกะจังให้เคล็ดมาเมื่อมกยังทายังสะอาดไอ้จังเราไปจังปะปนน้ำมันจัดต้นมองโปไหนจังอันนัดเอาไปไผ่กะเตอตกเอายำกับเฟย์ตกหมกเร็วแล้วเคยลุยก็ทาริกด้วยกรอบจีจังยมทามาไผ่กะตั้งใจบ้านปีไงอะมีมาโรซ้อมเตียเลยกอดกันลุยใจคือดังแต่ใจหมดกอดเลยกอดมันกัดไปครัวซาบะยมคือทาบานมากะมาเส้นคือทาติงปลายไตรซัดบาร์บีเจนสกอร์เนี่ยได้กันลุยนึกน้องเตะใจไปจำไงคือดังไงบางปนออกนี่เคยลุยเจนติดแมนแต่ติดนั่นคือพลัดคลุ้นคือทลายตักทลายติงไตรซัดไอติดตัวโกนบอกสลาในของไอโกนกับไปกับปงกอกับบานมาระมาโรยมากะมาเส้นเมากระทะใบใจยังมาโรยมาไพ่จำนายจังให้ทาเวียแมนสู้เลยบางปนเนี่ยเธอการจังหายเตี้ยนทาโรลุยมันเสิร์ฟบานเสิร์ฟซอเตี้ยผลัดคลุ้นในกระทรวงลุยตนาหาไปเยอะมันดังชลายทำมาบลุยโจล้างเวียมเคยนึกสอไอซอบางปนจังมาทางนี้ทางไงนั่งคือเกสนมโปจองหอบจมวยนั่งห้องเสาสัตว์จุกใบจวนบางปนนั่งคือสโปเนี่ยโจจะทบหน้าโดยประเดี๋ยมจังยูมากากอดอาซากมองได้จังให้ไงนั่งติดนั่งคือเตอซาใบเต็งสัตว์จุกใบจวนนั่งเตอนั่งยังกับพลกาเปียบเต็มมากเยื่อจมวยนั่งยูวีซันคอลลาเจนบาเบลาและกาเปียกับนายทางไงยูวีซันคอลลาเจนบาเบลานี่คือทามีนจำนวนพิซซ่าเชียงเกนี่คือตรงทากาเปียกับนายทางไงบานให้คือทำตังมีนจิตคอลลาเจนในขนมเลนั่งจมวยគ្នាទៀតផងទៅធ្វើឲ្យលេការពារកម្ដៅថ្ងៃមួយនេះគឺថាពេលដែលលាបចូលស្បែកគឺមានភាពក្លោក៏ដូចជាភាពសភ្លឺចាញ់ចាំងចេញពីក្នុងតែម្ដងមួយទៀតនឹងគឺផ្ដល់សំណើមដល់ស្បែកមុខបានខ្ពស់ខ្លាំងមែនទែនហើយភាគច្រើនគឺខ្ញុំប្រើវាជាឈុតជាមួយនឹងបេឡាឌីឌីគ្រីមកម្ដៅគូស្នេហ៍របស់គេពីមុខនេះអត់មានអត់ពីណាបានទេបងប្អូនដោយសារសាច់លេបេឡាឌីឌីគ្រីមនេះស្រួលលាបនៅលើស្បែកខ្លាំងមែនទែនបងប្អូនឃើញបែបនេះកុំអាលព្រួយបារម្ភគ្រាន់តែយកដៃអូសថ្នមឬក៏យកប៉ង់រួចខ្ញុំតបតែមួយផ្លេតគឺថាចូលស្បែកមុខអស់ភ្លាមដូចបងប្អូនបានឃើញចាក់ស្ដែងអញ្ចឹងណាថាតបចូលមុខបានល្អហើយគឺធ្វើស្បែកមុខរបស់យើងឡើង smooth តែម្ដងហើយឡើងគីឡូបងប្អូនទាំងអស់គ្នាហើយបេឡាឌីឌីគ្រីមរបស់យើងនេះគឺមានសមត្ថភាពនៅក្នុងការបិទបាំងស្នាមបានយ៉ាងល្អសាច់លេមិនក៏មិនសព្រុះមិនបតាបើសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តលាប2តង់អញ្ចឹងបងប្អូនទាំងអស់គ្នាសម្រាប់លេការពារកម្ដៅថ្ងៃពីមុខនេះបងប្អូនមិនត្រឹមតែជាប្រភេទលេការពារកម្ដៅថ្ងៃដែលមាន SPF រហូតដល់50បូកទេនេះគឺជាលេការពារកម្ដៅថ្ងៃមួយដែលអាចជួយថែរក្សាស្បែកមុខរបស់យើងមិនឲ្យឡើងអាចរុយក៏ដូចជាឡើងបញ្ហាដើរលេងឬក៏បងប្អូនធ្វើការក្រោមកម្ដៅថ្ងៃក្តៅប៉ុណ្ណាទេបងប្អូនគួរតែជ្រើសរើសជាមួយបេឡាឌីឌីគ្រីមនេះគឺជាជម្រើសដ៏ល្អបំផុតបន្ទាប់ពីយើងថាទៅផ្សារមកវិញឥឡូវហ្នឹងគឺចាប់ផ្ដើមធ្វើម្ហូបឲ្យបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងគឺយើងមានជាមួយសាច់ជ្រូក3ជាន់សម្រាប់សាច់ជ្រូក3ជាន់គឺយើងរើសជាមួយសាច់ជ្រូកប្រភេទចាបងប្អូនទាំងអស់គ្នាបានពេលដែលធ្វើទៅវាឆ្ងាញ់មានទឹកមួយចានមកយើងដាក់អំបិលហើយជាមួយនឹងលាវជឿនេះគឺសម្រាប់កាត់ស្អាតត្រាំវាប្រហែលជា10នាទីបងប្អូនហើយអ្នកខ្លះក៏គេអាចយកទៅស្រុះបានដែរប៉ុន្តែនិយាយតាមត្រង់នៅពេលដែលយើងស្រុះអត់សូវឆ្ងាញ់ដូចយើងធ្វើបែបនេះទេបន្ទាប់មកបងប្អូនបានឃើញហើយនេះកតិចកទីឬក៏ថាមានជាតិឈាមតិចហ្នឹងគឺវាស្រក់ចេញអស់ហើយឥឡូវគឺយើងធ្វើការមកផ្អាប់ជាមួយនឹងយើងចំអិនយើងមិនចាំបាច់ដាក់ខ្លាញ់ទេបងប្អូនទាំងគ្នាតែមិនទូហ្នឹងគឺសាច់ជ្រូក3ជាន់ហ្នឹងវាចេញខ្លាញ់មកខ្លួនឯងហ្មងយើងលីងសាច់ជ្រូកហ្នឹងឲ្យវាខ្លាយទៅជាឡើងពណ៌ក្រហមបន្តិចបែបហ្នឹងមកចាំយើងធ្វើការយកខ្លាញ់វាចេញបងប្អូនខ្លាញ់វានេះគឺបងប្អូនអាចយកជាមួយឆាបន្លែឆ្ងាញ់ហើយយើងដាក់អំបិលវាចេញស្កររ៉ូឌីមកហើយបុករួមជាមួយនឹងទឹកហុងសៅហានេះគឺសឹងឆោបងប្អូនខ្ញុំមិនដឹងខ្មែរគេហៅអីទេប៉ុន្តែវាស្តៀងជាប្រភេទទឹកស៊ីអ៊ូដែរបងប្អូនបន្ទាប់មកលីងឲ្យវាក្រហមបែបហ្នឹងហើយចាំយើងដាក់ជាមួយគ្រឿងរបស់យើងដូចបងប្អូនបានឃើញជាក់ស្ដែងហ្នឹងអានេះគឺស្រាសបងប្អូនទាំងគ្នាគេដាក់ស្រាសដើម្បីឲ្យវាកាន់តែឈ្ងុយថែមទៀតចឹងណាបន្ទាប់មកគឺយើងប្រើជាមួយទឹកក្តៅដែលពុះនឹងតែម្ដងអត់ប្រើទឹកត្រជាក់ទេចុងក្រោយដាក់មួយប្រេងខ្យងបន្តិចបន្ថែមរសជាតិមួយទៀតដែលយើងដាក់ទឹកក្តៅហ្នឹងគឺដើម្បីឲ្យសាច់របស់វាផុយល្អបើមិនយើងដាក់ទឹកត្រជាក់សាច់ជ្រូករបស់យើងវាអត់ងាយផុយឆ្ងាញ់ទេបងប្អូនហើយដាក់ទឹកកន្លះខ្ទង់កន្លះម៉ោងអីហ្នឹងវាទៅវារីងទឹកហើយទៅជាល្បាយបែបហ្នឹងគឺបងប្អូនគឺក្លិនវាមកឈ្ងុយតែម្ដងស្លឹកឬក៏គ្រឿងវាហ្នឹងគឺយើងយកវាចោលទៅតែប៉ុណ្ណឹងគឺស្អិនល្មមឆ្ងាញ់តែម្ដងអ្នកកំងបងប្អូនទាំងគ្នាថ្ងៃហ្នឹងម្ហូបរបស់ខ្ញុំអ្នកធ្វើគឺខ្ញុំធ្វើតែហ៊ូបន្តិចឆាបន្លែមួយហើយនឹងឆាជាមួយសាច់ហ្នឹងហើយមេដៃហ្នឹងគឺខ្ញុំអ្នកឲ្យគាត់ធ្វើនេះមេដៃទេចាគឺសំដែងទេម្ហូបរបស់គេយើងមិនសំដែងមិនបងប្អូនតែមិនសំដែងហ្នឹងគឺថ្ងៃក្រោយគេលេងធ្វើឲ្យហូបទៀតអូថ្ងៃហ្នឹងគឺស្លេះត្រឹមហ្នឹងបងប្អូនចាំជួបគ្នាវីដេអូថ្ងៃស្អែកទៀត